អ្នកដែលបូជាផ្កាថ្វាយព្រះអង្គដូចជាផ្កាម្លិះអីជាដើមបានបុណ្យបានអានិសង្សច្រើនបើយើងមើលនៅក្នុងគម្ពីរព្រះត្រៃបិដកភាគ72 73 74គម្ពីរអបទានអ្នកខ្លះដាក់ផ្កាឈូកថ្វាយព្រះអ្នកខ្លះដាក់ផ្កាម្លិះថ្វាយព្រះអ្នកខ្លះដាក់ផ្កាមន្ទាបោះផ្កាផ្សេងផ្សេងថ្វាយព្រះហើយអ្នកទាំងនោះឥឡូវនឹងបានជាព្រះរហន្តជាភិក្ខុជាភិក្ខុនីហើយពោលគាថាម្នាក់មួយម្នាក់មួយក្នុងថេរគាថាថេរីគាថាថាខ្លួនអ្នកដែលមាននិស័យជួបជាមួយព្រះបាននៅបដិសម្ពិទាបានត្រាស់ដឹងធម៌បានរួចចាក់ទុកនឹងក៏មកពីអានិសង្សដែលខ្លួនបានដាក់ផ្កាថ្វាយព្រះពីជាតិមុននោះដែរមានច្រើនហើយអានិសង្សបានផលក្នុងបច្ចុប្បន្នដូចជានាយមាលាកាគេឲ្យយកផ្កាម្លិះយកទៅថ្វាយស្ដេចប្របាទពំវិសាគាត់ឃើញពពុទ្ធយាងមកជ្រះថ្លាពេកបាចផ្កាម្លិះមួយដៃថ្វាយទៅព្រះអង្គផ្កាម្លិះនោះវាអត់ជ្រុះវានៅហើពីលើព្រះអង្គនឹងជ្រះថ្លាពេកព្រាចមួយដៃទៅទៀតផ្កាម្លិះនោះអត់ជ្រុះទៀតនៅតែកលឹងព្រះអង្គដូចខ្មុំកាហាយទឹកចឹងឯងគាត់ជ្រះថ្លាព្រឺរួមព្រឺស្បែកត្រេកអរណាស់រីឯប្រពន្ធឯនោះភ័យខ្លួនហ្មងប្តីអញប្តីផ្ដាស់គេឲ្យយកផ្កាទៅថ្វាយស្ដេចឯងយកទៅថ្វាយព្រះចាំមើលតែដឹងដល់ស្ដេចកបត់កហើយគេកាត់កចោលហើយបើអញ្ចឹងបើមានរឿងស្ដេចបហាជីវិតអីកុំឲ្យជាប់ពាក់ព័ន្ធដល់ឯងអញ្ចឹងទៅប្រកាសប្រជាជនឲ្យដឹងសិនថាខ្ញុំលែងប្តីទៅប្រាប់គេថាបងប្អូនអើយខ្ញុំលែងប្តីហើយប្តីខ្ញុំនិងខ្ញុំអត់មានពាក់ព័ន្ធអីគ្នាទេលែងគ្នាហើយហើយបើសិនជាមានរឿងគេសម្លាប់ប្តីអីជាកុំឲ្យគេសម្លាប់ដល់ឯងថាលែងគ្នាមានអីដល់តែដឹងដល់ប្របាទពំពិសាលោកជ្រះថ្លាបន្ថែមឲ្យទ្រព្យសម្បត្តិតម្លើងយុស័កបន្ថែមទៀតប្រពន្ធខកចិត្តទៅទេចាញមើលគេណាចឹងហើយមានទេវបុត្រទេវធីតាជាច្រើនដែលបានទៅកើតក្នុងឋានសួគ៌មានរូបស្អាតដោយសារថ្វាយផ្កានឹងដែរដូចជានាងម្នាក់នោះទេវធីតាម្នាក់នោះស្អាតណាស់មានសម្លៀកបំពាក់ពណ៌លឿងខ្ចីដ៏ស្រស់ហើយព្រះមហាមោគលានសួរថាមនាលនាងទេវធីតាកាលនៅជាមនុស្សធ្វើបុណ្យអីបានជាកើតមកទេវធីតាមានពណ៌ស្រស់ខ្ចីស្អាតយ៉ាងហ្នឹងនាងថាខ្ញុំព្រះអង្គមិនចង់ហ៊ានប្រាប់សោះព្រោះបុណ្យនឹងវាតិចពេកចង់ដឹងអាបុណ្យតិចនឹងធ្វើម៉េចថាដាំមនោងហើយបលឹមឡើងឃើញអានោងចេញផ្កាចុះមកមិនតាន់លុបមុខផងទៅកាច់ផ្កានោងថាយកទៅបូជាស្ថានធ្នូបតូបបច្ចេតដីលើទួល